បុកត្រីឆ្អើរត្រប់វែងម្ហូបបែបស្រុកស្រែឲ្យតែមានអីចេះតែបុកនឹងចឹងណាម៉ានថ្ងៃនឹងវក់បុកដល់ហើយឆ្ងាញ់មែនតើណាបងប្អូនញ៉ាំជាមួយបាយក្តៅអីត្រូវហ្មងជាតិអស់បាយ3ចានអីចឹងណាត្រីដែងឆ្អើរនេះមុននឹងបុកនឹងយើងក្តៅវាឲ្យក្តៅឲ្យក្រៀមតិចសិនណាបើអត់មានភ្លើងអាំងទេយើងដាក់រោជាមួយនឹងចក្រានហ្គាសយើងឲ្យរៀងក្តៅស្រួលហើយចាំយកមកបុកហើយបើត្រប់វែងនេះយើងពុះវាឲ្យរឿងតូចហើយយកមកដាក់នៅលើខ្ទះក្តៅហើយមិនបាច់ដាក់ប្រេងឆាយបងប្អូនដូចយើងដុតវាឲ្យខ្លោចចឹងណាហើយចាំបកសបកចេញយើងដាក់ចូលដែរមកដាក់ខ្ទឹមក្រហមប៊ីចេងស្ករសម្សៅស៊ុបនិងទឹកប្រហុកដាក់ម្ទេសហុយបើសិនជាអត់មានម្ទេសហុយទេយើងដាក់ម្ទេសស្រស់ក៏បានដែរបងប្អូនរសជាតិបែបជូរប្រៃហឹរចឹងណាបងប្អូនអើយខ្ញុំដាក់ម្ទេសច្រើនហឹរហោះហ្មងហ្នឹងចុងក្រោយគេគឺយើងដាក់ជីឲ្យឈ្ងុយមកគឺរីករាល់ហើយមកញ៉ាំទាំងអស់គ្នាបងប្អូនចានឹងខ្ញុំមានលក់គ្រាប់ធញ្ញជាតិច្រើនប្រភេទប្រេនសំណាងលក់រីមកកញ្ចប់7000រៀលបោះដុំ140,000រៀលយកចាប់ពី30កញ្ចប់ឡើងទៅហ្វ្រីសេវាដឹកចាអរគុណបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេជម្រាបលាជួបគ្នាវីដេអូក្រោយ